សក្ខីភាពអំពីអំណាចរបស់ព្រះយេស៊ូវប្រសិនបើខ្ញុំធ្វើជាបន្ទាល់ឲ្យខ្លួនខ្ញុំផ្ទាល់សក្ខីភាពរបស់ខ្ញុំមិនពិតទេប៉ុន្តែមានម្នាក់ទៀតធ្វើជាបន្ទាល់ឲ្យខ្ញុំហើយខ្ញុំដឹងថាសក្ខីភាពដែលអ្នកនោះថ្លែងអំពីខ្ញុំស្របតាមសេចក្តីពិតអ្នករាល់គ្នាបានຈັດគេឲ្យទៅសួរលោកយ៉ូហាន លោកក៏ផ្ដល់សក្តានុពលអំពីសេចក្តីទុកចំពោះខ្ញុំខ្ញុំមិនត្រូវការសក្តានុពលពីមនុស្សណាឡើយតែខ្ញុំពោលដូចនេះដើម្បីឲ្យអ្នករង់គ្រាទទួលការសង្គ្រោះលោកយ៉ូហាននេះប្រៀបបាននឹងចង្គៀងដែលកំពុងឆេះបំភ្លឺឲ្យអ្នករង់គ្រាក៏ចង់រីករាយនឹងពន្លឺនោះមួយស្របក់ដែររីអាចខ្ញុំវិញ ខ្ញុំមានសក្តិភិបមួយប្រសារជាងសក្តិភិបរបស់លោកយ៉ូហានតើទីតព្រះបេដាប្រទានឲ្យខ្ញុំបង្ហាយកិច្ចការទាំងអមបានមិនគឺកិច្ចការដែលខ្ញុំធ្វើនេះហើយជាសក្តិភិបបញ្ជាក់ថាព្រះអង្គបានចាត់ខ្ញុំឲ្យមកមែនព្រះបេដាដែលបានចាត់ខ្ញុំឲ្យមកក៏បានធ្វើជាបន្ទរឲ្យខ្ញុំដែរតែអ្នករាល់គ្នាមិនដាល់បានលឺព្រះសូរសៀងរបស់ព្រះអង្គ ហើយក៏មិនដែលបានឃើញព្រះភ័ក្ររបស់ព្រះអង្គផងអ្នករាល់គ្នាគ្មានព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងចិត្តទេព្រោះអ្នករាល់គ្នាពុំជឿអ្នកដែលព្រះបៃតាបានចាត់ឲ្យមកអ្នករាល់គ្នាខំពីនិតពីចៃមើលគម្ពីព្រោះអ្នកស្មានថានឹងបានជីវិតអស់ការជំនេចដោយសារគម្ពីទាំងនេះគឺគម្ពីនេះហើយធ្វើជាបន្ទល់ឲ្យខ្ញុំប៉ុន្តែអ្នករាល់គ្នាមិនចង់មករកខ្ញុំ ដើម្បីឲ្យបានជីវិតឡើយខ្ញុំមិនចង់ទទួលសេចក្តីរងរឿងទីមនុស្សទេម្យ៉ាងទៀតខ្ញុំស្គាល់ចិត្តអ្នករាល់គ្នាហើយអ្នករាល់គ្នាគ្មានចិត្តស្រឡាញ់ព្រះជាម្ចាស់សោះខ្ញុំមកក្នុងព្រះនាមព្រះបិតាខ្ញុំតែអ្នករាល់គ្នាមិនទទួលខ្ញុំឡើយប្រសិនបើមានម្នាក់ទៀតមកក្នុងនាមខ្លួនគេផ្ទាល់អ្នករាល់គ្នាមុខជាទទួលគេមិនខានតើឲ្យអ្នករាល់គ្នាអាចជឿដោយមិនដាច់បាន បាទអ្នករស់គ្នាចូលចិត្តទទួលសេរីរងរៀងតែពីគ្នាទៅវិញទៅមកដូចនេះហើយពុំស្វែងរកសេរីរងរៀងទីព្រះជាម្ចាស់តែមួយគត់សោះនោះកុំនឹកស្មានថាខ្ញុំនឹងចោតប្រកັນអ្នករស់គ្នានៅចំពោះព្រះភ័ក្តព្រះបិតាឡើយគឺលោកម៉ូសេជាទីសង្ឃឹមរបស់អ្នករស់គ្នាវិញទេដែលនឹងចោតប្រកັນប្រសិនបើអ្នករស់គ្នាជៀសពៀតលោកម៉ូសេអ្នករស់គ្នាមុខជាជៀសខ្ញុំមិនខាត ព្រោះលោកបានសរសេរទុកក្នុងកម្ពីស្ដីអំពីខ្ញុំប៉ុន្តែបើអ្នករស់គ្នាមិនជាស័ក្តិ្ដីដែលលោកបានសរសេរទុកទៅហើយនោះធ្វើមកដូចនឹងឲ្យអ្នករស់គ្នាជាពាក្យរបស់ខ្ញុំបាទ